បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្រៀនបងប្អូនអំពីរបៀប login ចូលទៅក្នុង account OIS River ដែលមាន website www.rivofirm2u.com បាទនេះគឺជាwebsite official សម្រាប់យើង login ចូលទៅក្នុង system ណាបាទអញ្ចឹងកន្លែងនេះវាចេញផ្ទាំងដំបូងមកហ្នឹងនៅខាងលើនេះវាមាន home update register login និង password ឥឡូវនេះខ្ញុំបរិញ្ញាបងប្អូនមើលនៅក្នុង back office អញ្ចឹងដើម្បីយើង login ចូលក្នុង back office បានលុត្រាតែយើងជាសមាជិករបស់ក្រុមហ៊ុន OIS Riverអញ្ចឹងនៅខាងលើនេះគឺយើង YID របស់យើងបាទនៅខាងក្រោមនេះគឺយើង Y password ហើយកន្លែងនេះគឺយើង Y លេខទាំងអស់នេះហើយໄວឲ្យជាប់គ្នាមកមិនបាច់ដកគ្នាទេ56943នៅសារតែ password ខ្ញុំ remember នៅកន្លែងហ្នឹងអញ្ចឹងខ្ញុំ Y តែលេខកូដខ្ញុំ login ចូលតែម្ដងបាទចំពោះកន្លែងនេះបើសិនជាបងប្អូន maintenance ហើយបាទមួយសិតចូលទៅគឺអត់ឃើញមានចំណុចក្រហមកន្លែងនេះទេប៉ុន្តែចាំមើលនៅ account ដែលយើងអត់ទាន់ maintenance វានឹង load ចេញចំណុចក្រហមចាំមើល account នេះមួយខ្ញុំអត់ទាន់ maintenance ហើយអញ្ចឹងវាចេញចំណុចក្រហមបាទឃើញទេអញ្ចឹងកន្លែងនេះវាដាក់ថា account នេះនៅសល់ពេល6ថ្ងៃទៀតចំពោះត្រូវការ maintenance ហើយខ្ញុំបញ្ជាក់ថាការ maintenance នេះគឺយើង maintenance ដើម្បីយើងទទួលបាន UB បាន2ដុល្លារ10ចំនួនពី downline យើងគាត់ maintenance អញ្ចឹងណាបាទអូខេអញ្ចឹងត្រឡប់ទៅ account នេះវិញមានបំណងច្រើនសួរបញ្យល់បាទអញ្ចឹងនៅពេលដែលយើង maintenance រួចហើយគឺវា load ផ្ទាំងសរបែបនេះអត់មានអីទេបាទអញ្ចឹងយើងមើលមកជួរនៅខាងលើនេះណាអញ្ចឹងចាប់ដើមពីរបៀបមើល downline សិនអ្នកបាទអាចចុចលើ member មកបាទអញ្ចឹងមកជួរនេះកន្លែងដែលសំខាន់គឺយើងមើលទៅកន្លែង P3 ឯងយើងមើលឆ្វេងហើយនិងស្ដាំរបស់យើងបាទបាទអញ្ចឹងនៅខាងនេះវាដាក់ខាងឆ្វេងគឺមាន103 ID ដែលនេះវាអត់កំណត់ Gold Diamond Emerald ទេគឺវាកំណត់ចំនួនអញ្ចឹងខាងនេះគឺមាន103 ID ខាងនេះមាន109 ID អញ្ចឹងពាក្យថា balance គឺរបស់ដែលនៅសល់អញ្ចឹងវារងចាំការឡើងពីខាងឆ្វេងមកបាទអញ្ចឹងយើងអាចបើឡើងមកខាងនេះមកយើងចាប់គូនៅខាងនេះហើយឥឡូវនេះ today មានន័យថាប្រសាញ់អប្រចាំថ្ងៃគឺវា load មកកន្លែងនេះឲ្យយើងឃើញហ៎អញ្ចឹងរបៀបមើលមើលបណ្ដាញមានតែប៉ុណ្្នឹងទេឬមើលក៏យើងចង់មើលកន្លែងនេះតាម online អត់មានអីទេបាទយើងអាចចុចមើលលេងចុចចុះចុចឡើងវាគង់តែចេះកន្លែងនេះអត់អីទេអូខេចំណុចទី2យើងមើលលើពាក្យដែលត្រូវមើលហ្នឹងគឺ wallet នេះដែលខ្ញុំបញ្ចូលទៅកន្លែងសំខាន់នេះអាផ្សេងផ្សេងមិនសំខាន់យើងបាច់មើលក៏បានដែរចុចកន្លែងពាក្យ wallet គឺវាមាន wallet ចំនួន5 wallet ដែលយើងត្រូវដឹងច្បាស់ជាងគេគឺ e-wallet e-wallet ហ្នឹងគឺជា wallet មួយដែលយើងអាចដកលុយទៅធនាគារបានឬមួយក៏ system វាអូតូអញ្ចឹងខ្ញុំតែងតែបញ្យល់ថា system គឺវាបិទបញ្ជីនៅយប់ម៉ោង12ថ្ងៃអាទិត្យហើយវានឹងអូតូ withdraw នៅល្ងាចថ្ងៃច័ន្ទអញ្ចឹងអ្នកដែលមានលុយកន្លែងនេះដល់ពេលដែលបាត់លុយពីកន្លែងនេះគឺមានន័យថាវាអូតូ withdraw ហើយអញ្ចឹងដើម្បីចូលមើលយើងចុចលើវាទៅចុចលើពាក្យ current
បើយើងចង់ឃើញលុយចំនួនលុយខែចាស់យើងដូរថ្ងៃដូរខែមកឃើញបាទអញ្ចឹងទៅពាក្យ current មកណាបាទចិត្តលើពាក្យ current មានន័យថាចាប់ដើមពីខែថ្មីមកគឺវា withdraw ហើយអញ្ចឹងយើងមើលថ្ងៃទី3ខែ9អញ្ចឹងវា withdraw អញ្ចឹងយើងមើលទាំងអស់គ្នាអញ្ចឹងថ្ងៃទី3ខែ9នឹងត្រូវជាថ្ងៃអីបាទមើលឡើងនិយាយថ្ងៃទី3ខែ9ពីថ្ងៃច័ន្ទដូចខ្ញុំនិយាយអញ្ចឹងឃើញទេអញ្ចឹងថ្ងៃអាទិត្យគឺវាបិទបញ្ជីថ្ងៃច័ន្ទវានឹង auto withdraw អញ្ចឹងនៅពេលដែលយើង withdraw ថ្ងៃទី3ថ្ងៃសុក្រយើងដកលុយអញ្ចឹងថ្ងៃ3ថ្ងៃសុក្រគឺថ្ងៃទី7អញ្ចឹងថ្ងៃទី7យើងនឹងដកលុយបាទលុយដែលយើងត្រូវដកមានប្រមាណគឺវាបញ្ជាក់នៅកន្លែងនេះ5383 ringgit អញ្ចឹងលុយនេះគឺជាគិតជាលុយ ringgit អញ្ចឹងលុយ ringgit គឺយើងចង់ដកដូរជាទៅជាដុល្លារយើងយកមកចែកខាងឆេងនៅក្នុងក្រុមហ៊ុនគឺ 4.2 ringgit អញ្ចឹងឧទាហរណ៍បើសិនជា withdraw 5383 ringgit យើងយកមកចែកមក5383 ringgit យកមកចែកនឹង 4.2 គឺយើងឃើញលុយ1281 ដុល្លារដើម្បី withdraw ទៅធនាគារហើយការ withdraw ផងដែរនេះគឺវាកាត់តែ4 ringgit 4 ringgit ហ្នឹងគឺស្មើនឹង1ដុល្លារអញ្ចឹង fee withdraw របស់ក្រុមហ៊ុន Oil Sri យើងគឺមានតម្លៃទាបមែនទែនគឺតែ1ដុល្លារក្នុងមួយ transaction អញ្ចឹងក្រុមហ៊ុន Oil Sri World យើងក្នុងមួយខែគឺដកលុយ4ដងយើងដកលុយរៀងរាល់ល្ងាចថ្ងៃច័ន្ទយើងដកលុយយើងទទួលបានលុយនៅរៀងរាល់ថ្ងៃសុក្របាទអញ្ចឹងត្រឡប់មើល wallet ម្ដងទៀតអញ្ចឹង M wallet សម្រាប់បងប្អូនដែលមិនទាន់ maintenance មានថាមិនទាន់ទិញអាម៉ាស៊ីននេះបាទចូលនៅពេលដែលបងប្អូនទទួលបានបណ្ដឹងផ្សេងផ្សេងពីការណែនាំវានឹងលោតចូលមកកន្លែងនេះ 20% បាទវានឹងលោតចូលមកកន្លែងនេះ 20% យ៉ាងទៅបាទអញ្ចឹងដើម្បីឲ្យបានអាលុយ 20% ហ្នឹងចូលទៅក្នុង e-wallet វិញគឺបងប្អូនគ្រាន់តែធ្វើការទិញ maintenance មួយសិតទៅគឺលុយហ្នឹងវានឹងចូលទៅដល់ e-wallet បងប្អូន 100% វិញដដែលបាទចឹងកន្លែងនេះអត់មានអីបាក់ទេហើយលុយនឹងខាងក្រោមតាក់ទងជាមួយនឹង T wallet R wallet នេះគឺជាលុយការដែលយើងបើកទុក T wallet នេះគឺជាលុយដែលយើងទុកសម្រាប់ activate ឬក៏បើក account ឲ្យ online យើងហ្នឹងមានន័យថានៅពេលដែលគាត់ទិញ diamond emerald ឬក៏ gold នេះគឺយើងមានលុយហ្នឹងបានយើង activate ឲ្យបានអញ្ចឹងវាសម្រាប់តែ account stock ទេអញ្ចឹង R wallet គឺលុយសម្រាប់យើង maintenance នោះមានតែអាចទិញ80នោះឯងបាទអញ្ចឹង C wallet នេះគឺជាបណ្ដុំដែលយើងទទួលបានអំពីដែលយើងពេលដែលយើងចុច maintenance ឲ្យ online ឬក៏ activate លុយនឹងវានឹង load មកកន្លែងនេះបាទអញ្ចឹងអត់មានអីចម្លែកទេនៅក្នុង system ហើយនៅកន្លែងនេះគឺសម្រាប់យើង setting នេះសម្រាប់យើងដូរ password ហើយនឹងដូររូបភាពផ្សេងផ្សេងបាទកន្លែងនេះយើងចង់ដូរដាក់រូបភាពអីយើងដាក់មកបាទវា load មកកន្លែងនេះអញ្ចឹងយើងដូរឲ្យគឺវា load មកកន្លែងនេះឃើញទេអញ្ចឹង setting វា passwordlogin password យើងដូរ password គឺយើងវាយអា password ចាស់មកហើយកន្លែងនេះវាយ password ថ្មីបន្តមកយើង save អញ្ចឹង setting នេះអត់មានអីទេអញ្ចឹងការដែលយើងចូលមើលនៅក្នុង wallet របស់យើងគឺមានតែប៉ុណ្្នឹងឯងសម្រាប់បងប្អូនខ្ញុំគិតថាมันពិបាកទេឃើញទេបាទអញ្ចឹងបងប្អូនចាក់សាក់ចូលមើល wallet របស់បងប្អូនទាំងអស់គ្នាតាមវីដេអូដែលខ្ញុំបានប្រាប់ហ្នឹងណាបាទសូមអរគុណសូមជម្រាបលាបាទ